ាញ៉ាំទៅស្រួលញ៉ាំខ្លាំងមែនទែនមិញឯងធ្វើការនេះកាន់អាហ្នឹងមកបាទមិញមិញអត់ញ៉ាំដៃចុះឲ្យដៃមួយនេះមើលអត់ទួយអូយរត់អត់ខំទៅតែឆ្ងាញ់អត់មានបញ្ហាខ្លួនឯងមេមេដៃមួយទៀតមកអូយមិញលក់ទៅពីរចែកឲ្យមិញឯងដាក់វាចាំមកចែកអូយដល់តែមេអូយមិញឯងណាស់យ៉ាងមកដាក់ចូលមកទៅមិញឯងចាំបានមិញឯងចាំបានអាអត់ទៅហើគឺពណ៌ក្រហមខាងនេះមេខាងនេះមេខាងនេះអត់ទៅហើអត់ទេអានេះខៀវហោះអានេះខៀវហោះមែនដៃឃើញទឹកខៃប្រពន្ធដើមទេអូងាប់ហើយតែជួយកូនចៅចាំមកមេមកខ្ញុំខ្ញុំធរហើយតើអ្នកទាំងអស់គ្នាដាក់ចំមាត់មេខ្ញុំណាលាយយយយមេខ្ញុំអត់ចេះទេមួយហើទី2ញ៉ាំឆៅខែអត់ចេះញ៉ាំអូតែហោះគេមកឃើញជើងផ្ទះយយយមេឃើញគេលៀនតែឃើញជើងផ្ទះបាទមេអស់មកដល់នេះខ្ញុំចង់ថាចែកថ្ងៃនេះបើខំមិញខ្ញុំញ៉ាំតអត់បានមករបស់ណាដែលគាត់ធ្លាប់ញ៉ាំគឺខ្ញុំធ្វើការឲ្យគាត់ញ៉ាំតតែបានហ្មងបាទហើយហើយមកហោះ1បងហាត់ពេងសិនពេងមកមកមេខ្ញុំធ្រោចេះតតាមមកគាត់ដាក់ដៃយើមេដៃហ្នឹងអូអូអូមកដៃមេទៅឲ្យមេអាប់ឡែងចឹងប្លែកប្លែកមេប្លែកមិនទៅប្លែកអត់ហ្នឹងមកហ្នឹងទៅហ្នឹងទៅមកអូយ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 មិនចេះមេអត់ចេះហើចឹងអត់ចេះសោះហ្មងឡើយចេះទៅមេអត់ចេះទៅស្ងាត់ស្ងៀមតែក្នុងពោះហ្មងឡើយអូយឡើងឆេវអូយមិនដែរមេយាយអារ៉ាំប៉ាត់យាយអារ៉ាំប៉ាត់មេឯងបានគោះមិនត្រឹមប្រៃនេះនៅសល់ឡើយមិនឆេះឈួលនេះទេអត់ទេយាយចាស់ខ្ញុំមិនឆេះឈួលមួយទៀតទេយាយអារ៉ាំប៉ាត់សិនរួចឆេះឥឡូវយាយអារ៉ាំប៉ាត់សិនបាទឆ្ងាញ់អានេះអត់សល់ទេមេមានអារ៉ាំមិនដែរមេសាច់បកាសាច់អីញ៉ាំអូឆ្ងាញ់បងឆ្ងាញ់ដែរឆ្ងាញ់ទេឆ្ងាញ់មេអាចអន់ចៅកូនចៅអន់ចិត្តដល់ឆ្ងាញ់ហូតអន់ចិត្តអត់តែសំភាពមិនតែសំភាពមិនឆ្ងាញ់អានមេញ៉ាំខ្ញុំមិនដាច់ឆ្ងាញ់ទៅមកឯងចុះឆ្ងាញ់ឥឡូវមេឯងសាក់មីឃាវហោះហើយមែនហើយខ្លាំងមីឃាវខំនោះអត់ថាមីឃាវហោះមីឃាវហោះបងហោះមែនខ្ញុំចាប់ជើងមេឯងជាប់ទៅនេះតែអត់មកប្រមូលទេម៉ាអូឥឡូវណាមេបាក់ដៃទេមេស្អាតទៅប៉ិតហើយមេបាទមេអូយអូយណែអូយប៉ិតប៉ិតដែរយាយអូយមេកុំយំមេកុំយំមេអូអូយមេអូយក្ដីសុខមេមេកុំចាយជើងអូយក្ដីសុខមេអូយតែក្ដីសុខគាត់ដែរហូបក្ដីសុខយកចាយបានដល់ចាយឬគាត់ថាចេះញ៉ាំហើចេះញ៉ាំឆៅទេប៉ុន្តែគាត់គាត់អាចញ៉ាំជាមួយបានបើបង្គាអត់ចេះហើស្អីលូកកាត់ខអូយមេបាក់ខ្លួនចាយលំច្រើនច្រើនមិនដែរមេមិនធៀវឥឡូវទុកខ្លួនមេខ្ញុំម្ដងសិនបងប្អូនតាគ្នាបាទអូយថ្ងៃទាំងពីរអញ្ចឹងអរគុណច្រើនមែនតើអានេះគឺពិតពិតពីមេខ្ញុំតែម្ដងណាអត់មានតូបលុយខាងរយអត់ទេអូខេអូខេអូខេឥឡូវខ្ញុំចង់ឲ្យថាចែកញ៉ាំជាមួយនឹងរបស់ដែលមានរបស់ឆៅបាទរបស់អាប់របស់ហើអញ្ចឹងហើយបងប្អូនតាគ្នាត្រូវតែញ៉ាំជាមួយនឹងបាទអាសាយលេងថាវត្តជន់របស់ក្រុមហ៊ុនឡាកម៉ងក្រុមហ៊ុនបាទសម្រាប់បងប្អូនតាគ្នាដែលមានបញ្ហាជាប់យូរខែយូរឆ្នាំជាប់កណ្ដាលកូនជាប់កូនខ្ចីជាប់លើបង្ខខបាទជិះកាច់ជិះបោះស្តេរយច្រើនស្ដាមសៃក្រហមបាទជាប់ផ្ទាំងផ្ទាំងបងគ្នាអាចប្រើជាមួយអាសាយវិរិទ្ធសម្រាប់វត្តជាប់របស់ក្រុមហ៊ុនឡាកម៉ងបាទរបស់គ្នាញ៉ាំហើយមិនសម្រាប់ជួយបំបត្តិរកបញ្ហាមកជាប់ទេសូម្បីតែបងប្អូនតាគ្នាដែលគាត់មានបញ្ហាបាទជាតិខ្លាញ់ទឹកក្នុងសៃឈាមខ្លាញ់រូបេដូក៏អាចក៏អាសាយវិរិទ្ធសម្រាប់វត្តជាប់របស់ក្រុមហ៊ុនឡាកម៉ងក៏ជួយបងប្អូនគ្នាបានដែរអញ្ចឹងសម្រាប់ថាបងវត្តជាប់របស់ក្រុមហ៊ុនឡាកម៉ងបាទបងគ្នាញ៉ាំទៅមិនថាជួយសម្រាប់ទេជំនួយដល់សុខភាពបងប្អូនតាគ្នាទៀតបាទសំខាន់បងគ្នាញ៉ាំទៅជួយបណ្ដឹងជាតិពុលជាតិអីក្នុងខ្លួនខ្លួនបងប្អូនគ្នាជាតិកង្វក់ជាតិខ្លាញ់អាក្រក់អីហ្នឹងគឺតាមទីមួកតាមទឹកនោមគឺបានល្អខ្លាំងមែនតើអញ្ចឹងសម្រាប់បងប្អូនគ្នាក៏ចង់បានល្អមានស្តង់ដារមានគុណភាពប
ងឲ្យគេញ៉ាំឲ្យទទួលបានជីវសុខភាពបងបងគេអាចជ្រើសរើសបានជីវិតនេះបានអាចផ្សាយពីខាងរបស់ចំរបស់ក្រុមហ៊ុនរបស់បងបងសំខាន់របស់បងតាគ្នាបាទខាងរបស់ចំរបស់ក្រុមហ៊ុនរបស់ក្រុមយើងគឺសំឡាពីផ្លាសាយបរិទ្ធដែលជាផ្លែឈើកម្រមានតែដោះនៅក្នុងព្រៃ Amazon តែបងគេប៉ុន្តែមេខ្ញុំបាទគឺគាត់សហការជាមួយនឹងបាទក្រុមហ៊ុន Amazon ទៅបិទតែម្ដងបងអរតាគ្នាបាទហើយផលិតចេញទៀតតាមអាសាយបរិទ្ធរបស់ក្រុមហ៊ុនឡាកាបូតតែបងអញ្ចឹងសម្រាប់បងគេដែលចង់បានជាមួយនឹងអាសាយរបស់ចំរបស់ក្រុមហ៊ុនឡាកាបូតយើងទៅប្រើប្រាស់ឬក៏បងគេក៏ធ្វើចង់បានជាមួយបន្តមានចំណងជំនួយបន្ថែមបាទបងគេអាចឆ្លាក់មកសួរបន្ថែមបាទពីពេលបងបាទខ្ញុំមានចំណាយពិសេសជូនបងចាំចាំបងអរតាគ្នាសំខាន់របស់គាត់គឺតែគាត់ចង់បានផលផលល្អមានស្តង់ដារមានគុណភាពសំខាន់ញ៉ាំឲ្យទទួលបានជាមួយសមត្ថភាពខ្ពស់មកគ្នាអាចញ៉ាំជាមួយអាសាយរបស់ថាបបាត់ចន់របស់ក្រុមហ៊ុនរកម៉ោទានថាបងប្អូនញ៉ាំទៅទទួលបានជាមួយគុណភាពសុខភាពពិតៗតែម្ដងណាញ៉ាំបងអូខេញ៉ា